អង់គ្លេសលទ្ធផលនៃការសាកល្បងវ៉ាក់សាំងវីរុសកូវីដ-19ចំនួន3ផ្សេងគ្នាដែលចេញផ្សាយកាលពីថ្ងៃច័ន្ទបានបង្ហាញថាពួកវាសុទ្ធតែទទួលបានលទ្ធផលល្អជាមួយភស្តុតាងដែលបញ្ជាក់ថាវ៉ាក់សាំងទាំងនេះអាចបង្កើតការឆ្លើយតបទៅនឹងប្រព័ន្ធភាពស៊ាំដែលត្រូវបានគេរំពឹងថានឹងការពារមនុស្សប្រឆាំងនឹងការឆ្លងពួកវាទាំងអស់មើលទៅដូចជាមានសុវត្ថិភាពបើទោះបីជាវាត្រូវចំណាយពេលសិក្សាជាមួយមនុស្សកាន់តែច្រើនដើម្បីបង្ហាញថាតើពួកវាពិតជាមានសុវត្ថិភាពនិងថាតើពួកវាអាចការពារការឆ្លងបានឬយ៉ាងណាលទ្ធផលដំបូងនៃការសាកល្បងដំណាក់កាលទី1ក្នុងចំណោម2ដំណាក់កាលបានបង្ហាញថាវ៉ាក់សាំងការពារវីរុសកូវីដ-19ដែលត្រូវបានបង្កើតដោយសាកលវិទ្យាល័យ Oxford និងក្រុមហ៊ុន AstraZeneca មានសុវត្ថិភាពនិងបង្កឲ្យមានការឆ្លើយតបនៃប្រព័ន្ធភាពស៊ាំទោះជាយ៉ាងណាអ្នកស្រាវជ្រាវបានសង្កត់ធ្ងន់ថាវាត្រូវការការសិក្សាបន្ថែមទៀតដើម្បីឲ្យដឹងថាតើវ៉ាក់សាំងនេះអាចការពារមនុស្សប្រឆាំងនឹងវីរុសបានដែរឬទេវ៉ាក់សាំងរបស់ Oxford បានជំរុញឲ្យមានការឆ្លើយតបទៅនឹងអង្គបដិប្រាណក្នុងរយៈពេល28ថ្ងៃនិងឆ្លើយតបទៅនឹងកោសិកាទេក្នុងរយៈពេល14ថ្ងៃអ្នកស្រាវជ្រាវបាននិយាយថានេះគឺជាដំណឹងល្អប្រព័ន្ធភាពស៊ាំមានវិធី2យ៉ាងក្នុងការស្វែងរកនិងវាយប្រហារភ្នាក់ងារបង្កជំងឺវាមិនច្បាស់ទេថាតើវ៉ាក់សាំងនេះអាចធ្វើការបានល្អចំពោះមនុស្សវ័យចំណាស់ដែលមានហានិភ័យខ្ពស់នៃការឆ្លងជំងឺ COVID-19 បានដែរឬទេ